ហើយយើងមិនថាខ្ជិលអង្គុយព្រះអង្គចង់តម្រេតខ្នងតម្រេតខ្លួនស្ដាប់លោកអីចឹងអានឹងអត់ជាអីទេខ្ញុំស្ដាប់ទៅបានជាចំណេះដឹងបានជាបញ្ញាណាអឺបានបញ្ញាដែរបើសិនតែយើងអត់ស្ដាប់អានឹងវាអត់សោះតែហ្មងអត់បានទទួលអីសោះបើណាបើយើងបានស្ដាប់យ៉ាងហើយណាក៏បានយល់ដឹងយ៉ាងហើយណាក៏បានចេះដឹងដែរតើនេះញាតិញោមហើយដល់មានញាតិញោមគាត់សួរច្រើនតែភាពឆ្លើយទៅគាត់ថាខ្ញុំស្ដាប់ចុះណាបើមិនស្ដាប់យើងអត់បានយល់ដឹងប៉ិនបើស្ដាប់យើងបានយល់ដឹងវាទាស់ត្រង់ដែលថាយើងមិនបានគោរពអីដែរណាសំពះអីលក្ខសម្ដែងអញ្ចឹងតាមសំឡេងវិទ្យុតាមទូរស័ព្ទអីមានគេតែមានពេលអញ្ចឹងនោះខ្ញុំមែនទេពូមានញាតិញោមឡាគាត់បើកវិទ្យុបណ្ដាធ្វើមហោបណ្ដាហ្នឹងវាពីស្មាននឹងអីហ្នឹងខ្ញុំមែនទេតែអញ្ចឹងស្ដាប់ទៅយ៉ាងហោចណាស់ក៏បានចេះចាំខ្លះទៅតាមនឹងដែរអញ្ចឹងខ្ញុំបើសិនជាយើងមិនបានស្ដាប់សោះអាហ្នឹងអត់អីបដាអំបិលខ្ញុំមែនទេអំបិលបដាអត់បានចេះដឹងអីសោះអានេះមានអញ្ចឹងអញ្ចឹងបានជាសមាភិបតែងតែដាស់តឿនគាត់រំលឹកឲ្យញាតិញោមហ្នឹងស្ដាប់ទៅបានរឿយរឿយស្ដាប់ទៅបានជាប្រចាំទៅបើយើងមិនបានយល់ដឹងច្រើនក៏យើងបានផ្នែកខ្លះនៅក្នុងហ្នឹងខ្ញុំណាដើម្បីកុំឲ្យចាញ់បោកគេច្រើនពេកព្រោះតែយើងមិនដឹងព្រោះតែយើងមិនយល់ហ្នឹងហើយបានជាពេលខ្លះហ្នឹងគេចេះតែលើកឡើងចេះមួយជុំមួយណាយើងចេះចាញ់បោកគេនោះណាពុទ្ធសាសនាបញ្យល់អំពីហេតុផលច្បាស់លាស់ហើយបើណាយើងវាមិនបានគិតអំពីហេតុផលហើយយើងទៅគិតអំពីរឿងជំនឿរឿងចាស់រូបចោះអាហ្នឹងវាធ្វើយើងឃ្លាតចាកអំពីប្រតិណត្រ័យមានពុទ្ធពធប្រសងហ្នឹងតើណាញាតិញោមគឺណាសម័យនេះញាតិញោមងប់ងល់លើជំនឿអស់ទាំងនឹងច្រើនបើសិនជាមានព្រះអរហន្តដែលថាលោកអាចសម្ដែងរិទ្ធបានហោះបានអីចឹងទៀតមិនដឹងថាញាតិញោមគាត់មិនទៅណោះបើឥឡូវហ្នឹងគាត់តែឃើញអីបន្តិចតំណងនឹងថាអញ្ចេះថាអញ្ចោះហ្នឹងខ្ញុំមែនទេណាថាអញ្ចេះថាអញ្ចោះហ្នឹងពេលខ្លះយើងមើលទៅគាត់ហ្នឹងដូចថាសទ្ធារបស់គាត់វាមិនទាន់រឹងមាំណាប្រតិណត្រ័យដូចជាមិនទាន់ច្បាស់ទេដូចជានៅអញ្ចេះនៅអញ្ចោះហ្នឹងវាពិបាកដែរអញ្ចឹងបានថាយើងជាបាសកបាសិកាហ្នឹងត្រូវឲ្យច្បាស់ក្នុងប្រតិណត្រ័យពុទ្ធពធប្រសងហ្នឹងវាជាខ្ញុំមែនទេកុំនៅងប់ទៅលើអាចំនួននេះចំនួននោះអាហ្នឹងវាមិនបាសកបាសិកាដែលថាជឿជាក់ក្នុងប្រតិណត្រ័យពិតប្រកបច្បាស់លាស់ហេខ្ញុំអញ្ចឹងណាណាហ្នឹងជាអ្វីដែលពុទ្ធព្រះអង្គប្រោសសម្ដែងដល់សត្វលោកគេបានយល់ថាកុំឲ្យយើងជឿទៅលើរឿងខ្លះដែលវាអត់ប្រយោជន៍ទេណាសម្បីតណាសាវករបស់ព្រះអង្គសម្ដែងរិទ្ធឲ្យពុទ្ធបោះសត្វហ្នឹងគាត់មើលឃើញគាត់គោរពក៏ព្រះអង្គថាមិនគួរដែរអានេះមិនគួរដែរប្រោសសម្ដែងធម៌លើកឡើងពីធម៌ឲ្យគាត់បានយល់ចេញពីចិត្តរបស់គាត់ពិតៗទៅកុំទៅប្រើរិទ្ធកុំទៅប្រើអីនេះដូចថាធ្វើអីគេមិនដូចថាគេអត់ជឿទុកចិត្តតែប៉ុន្តែយើងប្រើរិទ្ធប្រើអីដើម្បីគេបាក់ចិត្តជឿអីហ្នឹងព្រះអង្គក៏ហាមណាស់ផងតែមិនគួរទេយល់មែនទេសុខចិត្តប្រោសសម្ដែងធម៌លើកឡើងពីធម៌អាទៅតាមសមត្ថភាពរបស់យើងទៅគាត់យល់ប៉ុន្មានអាហ្នឹងជានិស័យរបស់មនុស្សពីណាគេមិនយល់អាហ្នឹងចាត់ទុកថាគាត់គ្មាននិស័យមានឧបនិស័យជាមួយចឹងទៅអានេះនឹងរឿងធម៌អាហ្នឹងដូចមកវាលើកឡើងរាល់ថ្ងៃចឹងអ្នកខ្លះក៏ចូលចិត្តទៅអ្នកខ្លះក៏មិនចូលចិត្តទៅប៉ុណ្ណេះយើងចាត់ទុកថាអ្នកដែលគាត់ចូលចិត្តអ្នកដែលគាត់ស្ដាប់បានហ្នឹងចាត់ទុកថាគាត់មាននិស័យអ្នកមិនចូលចិត្តហ្នឹងចាត់ទុកថាគាត់គ្មាននិស័យអីចឹងណាទៅបីពេលខ្លះគាត់មិនចូលចិត្តយើងបើគាត់ទៅចូលចិត្តអង្គផ្សេងចឹងទៅហើយហ្នឹងយើងទៅធ្វើម៉េចណាយើងទៅបន្ទោសគាត់មិនកើតព្រោះវាអត់មាននិស័យជាមួយគ្នាអានេះចេះណាកណាហ្នឹងចឹងអាហ្នឹងចឹងប៉ុណ្ណឹងចុះខ្ញុំណោះតែប៉ុណ្ណឹងចុះធម៌ទេសនានៅស្មារតីបានលើកឡើងហ្នឹងចូលរួមប៉ុណ្ណេះចុះសង្ឃឹមថានឹងបានជាកតេអប់រំសម្រាប់ពុទ្ធបរិស័ទយើងអ្នកស្ដាប់គ្រប់គ្នាណាក្នុងថ្ងៃនេះព្រោះការលើកឡើងហ្នឹងមិនអត់ទេខ្ញុំមានកំហុសមានអីចឹងបើសិនជារឿងណាដែលវាមិនតំណងមានកំហុសកើតឡើងញាតិញោមពុទ្ធបរិស័ទអធិស្ឋានណាខ្ញុំណាហ្នឹងឯងលើថាមិនសមមិនត្រូវតំណងអីចឹងទៅខុសចិត្តអីចឹងមិន
ันเชียร์ไล่จังอันนั้นก็ยังดอกใจนะยังยอจำนวนนั้นได้หล่อจำนวนนั้นเตยเตยนะโยกรูปปฏิบัติเตยอันนั้นก็หล่อให้เมียนปีนาเกลออัดช็อกเมียนเข้าไอเตยยมคือสัตย์แต่เตยเมียนเข้าปนักคนเป็นครั้งนั้นมันเยอะเว้ยมันโจจัดอ่ะยอจำนวนเตยบอกเกย์โจจัดยอจำนวนเข้าเข้าให้ยอมันเย่แต่กวนนั่งจะจอจังเตยอันนี้วิจิตรรอบเอามันเอาได้สังเกตเคยจังยมเหมือนนี่นะจำนวนเราบอกแค่มือมันใส่เคยนะจำนวนมันหล่อเคยนะจำมันถ้ากลายนั่งยืมถ้ากายใจนายอย่างแบบนี้กายใจกูเรียนสูตรไปเกะกลมถ้าจับตัวอุ้มนาเกะไปเลยเคยเกะเฟอร์เรื่องมันหล่อจังนะ